ទស្សនិកជនជាទីមេត្រីនៅថ្ងៃច័ន្ទសប្តាហ៍នេះប្រធានាធិបតីកូរ៉េខាងត្បូងលោកមុនជេអ៊ិនបានអំពាវនាវដល់លោកចូបៃដិនដែលជាប្រធានាធិបតីចាប់ឆ្នោតថ្មីរបស់សហរដ្ឋអាមេរិកគួរតែរៀបចំកិច្ចពិភាក្សាជាមួយលោកគីមចុងអ៊ុនដោយអ្វីដែលរដ្ឋបាលលោកដូណាល់ត្រាំបានធ្វើនាពេលកន្លងមកនេះ ដែលជាពេលបើកកិច្ចប្រជុំកំពូលលើកទី2រវាងមេដឹកនាំទាំងពីរដដែលនៅក្នុងប្រទេសវៀតណាមនោះគ្មានកិច្ចព្រមព្រៀងណាមួយត្រូវបានចុះហត្ថលេខានោះឡើយ